បាទសួស្តីបងប្អូនស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំថ្ងៃនេះថ្ងៃដែលខ្ញុំចង់ចែករំលែកបងប្អូនពីរបៀបចូលទៅបង្កើតនៅ Channel YouTube ថ្មីដើម្បីរកប្រាក់ពី YouTube ហើយបងប្អូនថ្មីមិនទាន់បានចុច Subscribe បងប្អូនចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីបន្តទៀតឥឡូវមកខាត់ពេលយូរយើងចូលទៅកាន់ browser មួយណាដែលបងប្អូនប្រើប្រាស់មិនថា Chrome ឬក៏ browser ផ្សេងៗទេបងប្អូនចុចចូលមកបន្ទាប់មកម្ដងទ្រង់បែបនេះបងប្អូនចុច YouTube Studio បន្ទាប់មកបងប្អូនជ្រើសរើសកន្លែង YouTube Studio នឹងមកអញ្ចឹងមកដល់ទម្រង់បែបនេះអញ្ចឹងកន្លែងនេះគឺយើងបង្កើតនៅ Channel YouTube ថ្មីអញ្ចឹងដើម្បីយើងចូលទៅបង្កើតបានគឺបងប្អូនចូលមកកន្លែងការកំណត់ទី1បងប្អូនចូលកន្លែងសញ្ញាដុល្លារនេះសិនមកកន្លែងសញ្ញាដុល្លារនេះគឺនេះគឺគេតម្រូវក្នុងការគ្រប់លក្ខខណ្ឌតម្រូវដើម្បីដាក់ពាក្យស្នើសុំអញ្ចឹងកំពុងបង្ហាញទិន្នន័យថ្ងៃទី3ខែឧសភា2025អញ្ចឹងកន្លែងនេះគឺចំនួន Subscribe ចំនួន1000 Subscribe ចំនួនម៉ោងគឺ4000ម៉ោងហើយនិងចំនួន Short គឺ10លានការមើលជាសាធារណៈ10លានដងអញ្ចឹងកន្លែង Short នេះគឺបើសិនជាយើងធ្វើពី Short យើងធ្វើពី Short សុទ្ធមកបើយើងធ្វើពី Long ធ្វើពី Long សុទ្ធមកហើយកន្លែងនេះកន្លែង email មកខ្ញុំនេះគឺយើងចុចទទួលដើម្បីពេលយើងគ្រប់ email ទៅពេលយើងគ្រប់គោលការណ៍របស់ YouTube ទៅគឺ YouTube នឹងផ្ញើសារមកយើងនិងផ្ញើ email មកយើងចុចលេខហ្នឹងមកអញ្ចឹងយើងយល់ព្រមតាមគេបន្ទាប់មកកន្លែងនេះគឺយើងត្រូវបើកការផ្ទៀងផ្ទាត់នេះកន្លែងចំណុចទី2នេះយើងចុចបើកការផ្ទៀងផ្ទាត់ឲ្យហើយមកក៏បានដែរយើងចុចពាក្យថាបន្តអញ្ចឹងកន្លែងនេះគេឲ្យយើងបំពេញនៅយើងបំពេញនៅ password របស់យើងចឹងយើងចុចបំពេញមកបន្ទាប់មកយើងចុចពាក្យថាបន្ទាប់គឺកន្លែងនេះបើកផ្ទៀងផ្ទាត់ពីជំហាននេះគឺកន្លែងនេះគឺគេបន្ថែមលេខទូរស័ព្ទរបស់យើងដែលយើងបានភ្ជាប់ជាមួយនឹងចឹងចុចមកក្រៅនេះជ្រើសរើសយក Cambodia បន្ទាប់មកបងប្អូនចុចពាក្យថាបន្ទាប់កន្លែងនេះគឺខាងក្រុមហ៊ុន Google នឹងផ្ញើ Gmail មកយើងអញ្ចឹងយើងផ្ញើមកហើយអញ្ចឹងយើងឲ្យវាបញ្ចូលទៅ755 463រួចហើយបងប្អូនចុចពាក្យថាផ្ទៀងផ្ទាត់អញ្ចឹងដូចកន្លែងនេះគឺឥឡូវនេះអ្នកបានការពារដោយផ្ទៀងផ្ទាត់ពីជំហានអញ្ចឹងយើងចុចពាក្យថារួចរាល់មកអញ្ចឹងគឺយើងបានផ្ទៀងផ្ទាត់រួចហើយអញ្ចឹងយើងចុចទៅក្រោយវិញចុចមកចូលនៅ YouTube Studio ទៅយើងវិញ
ចឹងយើងចូលមក YouTube Studio យើងវិញមកបន្ទាប់មកយើងបងចុចចូលឡើងដុល្លារយើងដែរមកអញ្ចឹងកន្លែងការផ្ទៀងផ្ទាត់ពីជំហាននេះគឺយើងបានបញ្ចប់ពីជំហាននៅរួចរាល់ហើយអញ្ចឹងគឺចេញគ្រីចេះគឺយើងមានសិទ្ធិហើយបងប្អូនបាទបន្ទាប់មកយើងចូលកន្លែងការកំណត់យើងចុចព្រាធំសិនបន្ទាប់មកយើងចុចចូលកន្លែងការកំណត់នេះចុចលេខការផ្លាស់ប្ដូរតាមបំណងនេះចូលលេខនឹងមកហើយចំណុចដំបូងនេះគឺនេះខាងលើខាងនេះគឺកម្រងព័ត៌មាននេះអញ្ចឹងយើងកន្លែងនេះគឺយើងដាក់ចូលដាក់រូប background ពីក្រោយនេះអញ្ចឹងចុចពាក្យថាបង្ហោះមកបន្ទាប់មកបងប្អូនជ្រើសរើស background មួយណាដែលបងប្អូនត្រូវការដាក់អញ្ចឹងយើងដាក់រូប background មករួចហើយគេចុចពាក្យថា open នេះមកអញ្ចឹងគឺរបស់ខ្ញុំគឺបានរៀបចំរួចរាល់ហើយអញ្ចឹងគឺតម្រងគឺប៉ុណ្ណឹងបងប្អូនបាទតម្រងនេះតម្រងវាដាក់មកប៉ុណ្ណឹងអញ្ចឹងគឺមើលឃើញទាំងអស់មិនថាទូរទស្សន៍មិនថាកុំព្យូទ័រឬក៏អីផ្សេងទេគឺមើលឃើញតម្រងប៉ុណ្ណឹងដូចគ្នាឃើញអក្សររបស់យើងពេញលេញឃើញរូបភាពរបស់យើងពេញលេញបន្ទាប់មកបងប្អូនចុចពាក្យថារួចរាល់នេះមកអញ្ចឹងនឹងជាប់ឯងបងប្អូនបាទគឺនឹងជាប់ហើយជាប់ឃើញបែបនេះទូរស័ព្ទក៏ឃើញកុំព្យូទ័រក៏ឃើញទូរទស្សន៍ក៏ឃើញដែរអញ្ចឹងយើងឃើញទាំងអស់បន្ទាប់មកយើងមកក្រោមទៀតកន្លែងនេះគេឲ្យនិយាយពីពណ៌នាពី channel របស់យើងអញ្ចឹងយើងទៅសេមកយើងសេដាក់អីក៏បានដែររៀបរាប់ពី channel របស់យើងខ្ញុំចូលទៅយកនៅនេះទាំងពីរនេះបន្ទាប់មកខ្ញុំចុចពាក្យថា copy ចូលក្នុង channel របស់យើងវិញបន្ទាប់មកយើងមកផាសចូលមកបន្ទាប់មកខ្ញុំចូលទៅយកមួយទៀតយកភាសាអង់គ្លេសនេះបន្ទាប់មកផាសដូចគ្នាបន្ទាប់ copy ហើយយើងយកមកផាសចូលនៅក្នុង channel របស់យើងពីក្រោមទៀតមកអញ្ចឹងគឺបែបនេះបងប្អូនបាទបន្ទាប់មកបងប្អូន scroll មកក្រោមមកកន្លែងនេះយើងអាចដាក់តំណមិនថា Facebook TikTok អីផ្សេងទេអញ្ចឹងគឺយើងអាច copy ដាក់នឹងបានទៀតបងប្អូនបាទយើងចុចបូកមកបន្ទាប់មកយើង copy channel របស់យើងដាក់ចូលនេះមកចូលហើយយើងបំពេញឈ្មោះយើងបំពេញដាក់ឈ្មោះ channel របស់យើងក៏បានដែរបងប្អូនបាទsubscribe
បន្ទាប់មកដាក់ដាក់ប៉ុណ្ណឹងមកអញ្ចឹងកន្លែងនេះខ្ញុំព្រាមមកព្រួយទូចវិញដោយសារតែយើងត្រូវការនេះត្រូវការផ្សាយត្រូវការខ្ញុំបរិយាធំតិចមកអញ្ចឹងប៉ុណ្ណឹងមកបន្ទាប់មកយើងរៀបចំនៅខាងក្រោមទៀតនេះយើងអាច copy link TikTok ឬក៏ Facebook page របស់យើងដាក់ចូលនឹងដូចគ្នាយើងដាក់ខាងមុខដាក់ឈ្មោះ Facebook page របស់យើងមកឬក៏ដាក់ page ទៅទេក៏បានដែរបន្ទាប់មកយើង link ខាងក្រោយនេះ copy link ដាក់មកកន្លែង email នេះយើងចង់ដាក់ក៏ដាក់មកមិនដាក់ទេក៏អត់ទៅបាច់ដាក់ទេបន្ទាប់មកកន្លែងនេះគឺសំខាន់មែនតើអញ្ចឹងកន្លែងប៊ូតុង Subscribe ហ្នឹងអញ្ចឹងយើងចុចកន្លែងពាក្យថាបង្ហោះនេះមកយើងទៅជ្រើសរើសយកថតមួយណាដែលយើងចង់ដាក់អញ្ចឹងខ្ញុំយករូបថតហ្នឹងចុចពាក្យថា open នេះមកបន្ទាប់មកចុចពាក្យថារួចរាល់អញ្ចឹងកន្លែងនេះគឺខ្ញុំយកវីដេអូទាំងអស់តែម្ដងអញ្ចឹងខ្ញុំចុចយកវីដេអូទាំងមូលអញ្ចឹងបង្ហាញនៅការ Subscribe ហ្នឹងវីដេអូយើងទាំងមូលតែម្ដងកន្លែងនេះបងប្អូនរៀបចំរួចរាល់អស់ហើយបងប្អូនចុចពាក្យថាបោះផ្សាយនេះមកដើម្បី save ជាប់អញ្ចឹងនឹង save ជាប់ហើយបងប្អូនបាទអញ្ចឹងគឺជាប់ហើយបន្ទាប់មកយើងចុចចូលកន្លែងនេះផ្ទាំងទី2នេះទៀតផ្ទាំងទី2នេះយើងចុចបើកមកបើកនេះមកចាំយើងមានវីដេអូយើងចុចបូកកន្លែងផ្សេងនេះយើងចុចបូកមកបន្ទាប់មកយើងយកចេញយកអីក៏បានតែយើងទេបន្ទាប់មកបងចុចជាថាបោះផ្សាយនេះទៀតដើម្បីវាជាប់ហើយមួយទៀតបងប្អូនចុចចូលកន្លែងនេះកន្លែង setting យើងមកទី1នេះគឺប្រាក់ដុល្លារនេះត្រូវហើយគឺតែសម្រាប់អ្នកនៅខេត្តនៅប្រទេសផ្សេងអាចជ្រើសរើសលុយបាតឬក៏លុយអីផ្សេងលុយសម្រាប់ប្រទេសគេផ្សេងយើងអាចជ្រើសរើសបានដែលយើងនៅប្រទេសគេដូចនៅកូរ៉េដែរអីចឹងយើងនៅខ្មែរយើងដាក់លុយដុល្លារត្រូវហើយបន្ទាប់មកយើងចូលកន្លែងប៉ុស្តិ៍ទៀតមកបន្ទាប់មកយើងជ្រើសរើសប្រទេសអាស្រ័យនៅយើងដាក់កម្ពុជាមកយើងនៅកម្ពុជាយើងដាក់កម្ពុជាមកហើយកន្លែងពាក្យកន្លឹះនេះយើងវាយពាក្យកន្លឹះវីដេអូយើងធ្វើអំពីអីហ្នឹងគឺយើងវាយមកយើងវាយកន្លឹះពីកន្លឹះដែលយើងធ្វើមកដូចថាយើងចែករំលែកខ្ញុំដាក់ make នេះអនឡាញបន្ទាប់មកយើងចុច enter ទៅវានឹងមកបាយចេញខ្លីៗអញ្ចឹងហើយអញ្ចឹងទាំងភាសាខ្មែរទាំងភាសាអង់គ្លេសគឺពាក់ព័ន្ធនឹង channel ដែលយើងធ្វើហ្នឹងគឺយើងវាយអញ្ចឹងមកមិនខ្ញុំគ្រាន់តែត្រួសឲ្យបងប្អូនទេព្រោះយើងធ្វើអញ្ចឹងវែងរួចហើយបងប្អូនចុចពាក្យថារក្សាទុកខាងក្រោមនេះមកបន្ទាប់មកយើងចូលមក setting នឹងដែរយើងជ្រើសរើសឡើងប៉ុស្តិ៍ហ្នឹងដែរបន្ទាប់មកឡើងកម្រិតខ្ពស់នេះកន្លែងកម្រិតខ្ពស់នេះគឺយើងយកចំណុចទី2នេះបងប្អូនបាទបន្ទាប់មកកន្លែងនេះអក្សររត់ស្វ័យប្រវត្តិ
ចឹងយើងបាច់ចុចទេអនុញ្ញាតឲ្យអ្នកកាត់ clip វីដេអូរបស់ខ្ញុំអញ្ចឹងកន្លែងនេះបើយើងចង់គេកាត់យើងគ្រីសមកបើយើងអត់ចង់ទេយើងបាច់គ្រីសទេអនុញ្ញាតឲ្យ AI ប្រើភាសារបស់ខ្ញុំអញ្ចឹងចុចគ្រីសមកអញ្ចឹងកន្លែងហ្នឹងបើយើងមិនបាច់ចុចក៏បានដែរបងប្អូនបាទយើងមិនបាច់ដាក់ទេយើងមិនបាច់ចុចទេខ្ញុំកន្លែងនេះយើងបាច់កំណត់អីទេយើងកំណត់តែកន្លែងនេះមួយមកតបមកទៅចុចវាថារសារទុកទៀតមកតបមកយើងចូលកន្លែង setting ដែរយើងចូលកន្លែង post នឹងដែរតបមកយើងកន្លែងនេះយើងរួចហើយកន្លែងនេះយើងរួចហើយនេះកន្លែងនេះបញ្ជាក់កន្លែងពាក្យកន្លឹះនេះយើងវាយឲ្យច្រើនណាបងប្អូនបាទយើងវាយធ្វើម៉េចឲ្យគ្រប់ពាក្យ500នេះណាទៅវាយពាក្យខ្លីៗយ៉ាងមកភាសាខ្មែរក៏បានដែរការរកលុយតាមរយៈ YouTube អីចឹងទៅចុចមកយើងចុច enter ទៅដើម្បីផ្ដាច់ឲ្យវាចេញពាក្យមកកណ្ដាលខ្លីៗចេះហើយកន្លែងនេះយើងមកយើងរៀបចំហើយអញ្ចឹងកន្លែងសិតចូលមុខងារចូលនេះអញ្ចឹងកន្លែងនេះគឺមានសិតហើយបងប្អូនទាំងអស់គ្នាគឺយើងបានបំពេញរួចរាល់អស់ហើយអញ្ចឹងយើងចុចបិទទៅវិញមកបន្ទាប់មកយើងចុចចូលកន្លែង setting ដែរយើងយកចំណុចទី3នេះចំណងជើងវីដេអូការមើលឃើញអញ្ចឹងយើងយកជ្រើសរើសជាសាធារណៈនេះមកបងប្អូនបាទចំណងជើងវីដេអូនេះយើងវាយចូលមកការវិពណ៌នាពី channel របស់យើងការវិពណ៌នាយើងដាក់កន្លែងវិពណ៌នាវីដេអូ live ដែលខ្ញុំប្រាប់ហ្នឹងបងប្អូនអាចយកមកដាក់កន្លែងហ្នឹងទៀតមកបន្ទាប់មកកន្លែងស្លាកនេះគឺយើងវាយដូច keyword មិញចឹងដូចគ្នាចឹងឧទាហរណ៍មួយបងប្អូនមើលមេមនីអនឡាញដូចគ្នានិយាយទៅយើងវាយដូចគ្នាតបមកយើងចុចពាក្យថា enter មកដើម្បីវាចេញអញ្ចឹងដូចគ្នាបងប្អូនបាទហើយយើងវាយគ្រប់500ពាក្យដូចគ្នាបន្ទាប់មកចុចពាក្យថារក្សាទុកនេះមកបន្ទាប់មកយើងចុចចូលកន្លែង setting នឹងដែរចុចចូលកន្លែងលំនាំនៃការបង្ហោះនឹងដែរបន្ទាប់មកលើកចូលកន្លែងកម្រិតខ្ពស់កន្លែងនេះគឺយើងជ្រើសរើសគឺឲ្យច្បាស់លាស់អាជ្ញាប័ណ្ណ YouTube standard ត្រឹមត្រូវហើយអានឹងគឺត្រឹមត្រូវហើយបន្ទាប់មកកន្លែងភាសានេះយើងជ្រើសរើសយកភាសាមួយណាក៏បានដែរបងប្អូនបាទបើយើងខ្មែរយើងដាក់អង្គយើងដាក់ខ្មែរមកកន្លែងហ្នឹងក៏ដូចគ្នាដែរខ្ញុំដាក់ខ្មែរទាំងពីរនេះតែម្ដងបន្ទាប់មកកន្លែងនេះកន្លែងអក្សររត់នេះបងប្អូនត្រូវជ្រើសរើសយកអញ្ចឹងខ្ញុំយកចំណុចនេះខ្លឹមសារនេះมันបានចាក់ផ្សាយនៅលើទូរទស្សន៍សហរដ្ឋអាមេរិកដោយមានអក្សររត់តាំងពីថ្ងៃទី30 ខែ 12អញ្ចឹងកន្លែងនេះខ្ញុំអត់យកទេខ្ញុំយកខាងក្រោមគេនេះបងប្អូនណាយកខាងក្រោមគេនេះមកបន្ទាប់មកកន្លែងនេះមតិនេះយើងស្រាប់តែយើងនេះយើងចុចបើកក៏បានបិទក៏បានបន្ទាប់មកកន្លែងព័ត៌មានមូលដ្ឋាននេះយើងយកកន្លែងមូលដ្ឋានហ្នឹងមកនេះកន្លែងនេះកន្លែងប្រភេទដែលយើងធ្វើវីដេអូអញ្ចឹងយើងធ្វើវីដេអូអំពីអីយើងដាក់អំពីហ្នឹងមកកំ pl ែងកំសាន្តការអប់រំខ្ញុំយកប្លុកបងប្អូនបាទមើលនឹងប្លុកអញ្ចឹងបងប្អូនជ្រើសរើសនៅហ្នឹងអាហ្នឹងឲ្យបានត្រឹមត្រូវមកបន្ទាប់មកយកចុចពាក្យថារក្សាទុកបន្
តមកយើងចូលឡើង setting ដែរបន្ទាប់មកឡើងការអនុញ្ញាតនេះគឺយើងតែម្ដងយើងបើចាំដៃទៅទេខាងក្រោមនេះក៏យើងបាច់ពេញដែរបងប្អូនបាទយើងបាច់ពេញអីទេបន្ទាប់មកហើយបងប្អូនបាទប៉ុណ្ណឹងគឺហើយយើងវែងបន្តិចបាទបងប្អូនទាំងអស់គ្នាយើងវែងអញ្ចឹងខ្ញុំក៏នឹងបន្ថែមchoបងប្អូនទាំងអស់គ្នាទេអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំបើសិនជាបងប្អូនពេញចិត្តកុំភ្លេចចុច Subscribe ឲ្យម្នាក់ឲ្យផងជួបគ្នានៅវីដេអូក្រោយបាយបាយ